ខ្ញុំបានបាញ់តិចខាងនេះសូមជម្រាបសួរបាទពុកម៉ែបងប្អូនខ្ញុំបានមានតម្លៃពិសេសបាទសម្រាប់ប្រភេទ iPhone បាទ7 Plus ដែលមានតម្លៃបាទ 32GB លក់ជូនបងប្អូនត្រឹមតែ $255 ទេសួរថា $255 ហ្នឹងដូរសំបកមែនអត់អត់មានដូរសំបកទេគឺ Original តែម្ដងបងប្អូនបាទចំពោះអេក្រង់សំបកកាមេរ៉ាមុខកាមេរ៉ាក្រោយមិនធ្លាប់បាទមានជួសជុលទេហើយក៏មិនធ្លាប់ដូរសំបកឬក៏ដូរថ្មដែរបងប្អូនអាច check នៅក្នុងកុំព្យូទ័របានធានាជូនថា model នេះគឺមានការពារជំរាបទឹក 100% បងប្អូនបាទគឺអត់មានដោះដូរទេអញ្ចឹងបងប្អូនអាចជ្រើសយក iPhone 7 Plus 32GB បាទ Matte Black គ្រឿងបាទផ្ដល់ជូនតែ $255នឹងបងប្អូនចង់បានតម្លៃបាទកញ្ចប់មានឆ្នាំងសាក់មានកាសមាន skin មានសូមហើយនឹងថែមជូនបាទ power bank មួយទៀតផ្ដល់ជូនត្រឹមតែ $265ទេបាទ model នេះគឺតម្លៃពិសេសបានចំពោះ iPhone បាទ7 Plus 32GB បាទ Matte Black នេះបាទគឺមានច្រើនមែនតើបាទសម្រាប់បងប្អូនត្រូវការ complete ជួយសេឲ្យបាន10 20មកទទួលបាន power bank free តែម្ដងដាក់ឲ្យ10ដាក់ឲ្យ20គ្រប់ដាក់ឲ្យ20សៀមកមិនខ្លាចចែកជូនហ្វ្រីទេបាទថ្ងៃនេះមានហ្វ្រីជូនដល់តែ200គ្រឿងឯណោះសម្រាប់បាទឱកាសបុណ្យបាទនៅគេហៅថាបុណ្យចូលឆ្នាំ2019ចូល2020 iPhone 7 Plus 32GB បាទពណ៌ខ្មៅគ្រឿងលក់ជូនតែ$255ទេសំបកស៊ីនកាមេរ៉ាល្អច្បាស់ទាំងមុខទាំងក្រោយអូបឡឺនិងមិចលឺល្អស្កែនកញ្ចក់ដៃអេក្រង់ថ្មធានាថាកាន់ជូនសម្រាប់បងប្អូនដែលត្រូវការបាទមានកញ្ចប់ជូនលក់តែ$265ឆ្នាំសាកាស់ skin សូម power bank មួយស្ទើរបាន10ដល់20 30គ្រប់មកអរគុណបងប្អូនចាំមែនទេសម្រាប់ត្រូវការ model នេះគឺលក់ជូនត្រឹមតែ$265ទេបាទសម្រាប់បងប្អូនដែលត្រូវការតម្លៃ$250គឺមានតែទូរស័ព្ទ model នេះខ្ញុំបានហ៊ានធានាជូនតែម្ដងបាទលក់ជូនត្រឹមតែ255មួយសេត original អេក្រង់អត់មានបញ្ហាអីទេ original skin ចាំសូមស៊ីនតែម្ដងបាទពួកអេក្រង់កាមេរ៉ាមុខកាមេរ៉ាក្រោយច្បាស់និងល្អសម្រាប់បងប្អូនត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទបាទនឹងទីតាំងជាពិសេសគឺអាចផ្ញើជូនបងប្អូន25កែក្រុងបាទថ្ងៃនេះគឺក៏មានប្រភេទគេហៅថា iPhone 6 64GB បាទសំទោស 6 Plus 64GB 6 Plus 64GB នេះបាទតម្លៃតដែរទេបាទលក់ជូនត្រឹមតែ$135បាទ$135នេះគឺមានបាទគេហៅថា Original តែម្ដង 64GB បាទនឹងចូលនៅ Grade A សម្រាប់បងប្អូនដែលត្រូវការ 7 Plus នេះគឺលក់ជូន Special 6 Plus នេះលក់ជូន Special តែម្ដង 64GB បាទលក់ឲ្យត្រឹមតែបាទ135បាទនឹង145មានឆ្នាំងសាក់កាស់មួយសេតអញ្ចឹងបងប្អូនត្រូវការប្រភេទបាទ iPhone 6 Plus 64GB បងប្អូនមកក្រេត A តែម្ដងបងប្អូននេះ 64GB ស្អាតបាទតម្លៃត្រឹមតែ$135តែទូរស័ព្ទនឹង165មានឆ្នាំងសាក់កាស់ skin សូមមួយសេតបាទតម្លៃនេះគឺល្អមែនតើបាទ6 Plus 64GB អញ្ចឹងអាចត្រូវការ iPhone 6 Plus 64GB នេះគឺលក់ជូនបងប្អូនត្រឹមតែ$135បាទគឺស្អាតតែម្ដងក្រេតអេអញ្ចឹងបងប្អូនត្រូវការប្រភេទ iPhone 6 Plus 64GB កុំភ្លេចតំណែងមិនតិចមានតម្លៃ special ជូន145ឆ្នាំងសាក់កាស skin ត្រង់ធានាជូនត្រឹមត្រូវអញ្ចឹងអេក្រង់ original សំបកថ្មកាន់កាមេរ៉ាមុខនិងកាមេរ៉ាក្រោយសៀឲ្យបាន10 20 30 free ជូន power bank មួយដោយមិនគិតថ្លៃសម្រាប់បងប្អូនដែលត្រូវការមកនៅតាមបណ្ដាខេត្ត complete ផ្ញើលុយមកខ្ញុំបាននឹងផ្ញើជូនដល់កន្លែងតែម្ដងអញ្ចឹងសម្រាប់បងប្អូនត្រូវការ6 Plus 64GB 135 7 Plus 32GB ផ្ដល់ជូនបងប្អូនត្រឹមតែ255និង$265ទេឆ្នាំងសាក់កាសសូមគិតសៀ10ដង20ដង power bank មួយ free ជូនតែម្ដងវីដេអូនេះ complete គាំទ្របាទនឹងជួយសៀបាទនៅម៉ាញ់តិចផងខ្ញុំបានមកតែអរគុណបងប្អូនចាមែនទេបាទដែលជួយចែករំលែកបាននឹងជួយសេះសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយសូមអរគុណជួយសេះបងប្អូនផងអរគុណចាជួបគ្នានៅវីដេអូក្រោយ